បាទអ្នកខ្លះគេសើចជំនាញគិង្គក់បាទសំដីតែជើលោកតែងតែមានភាសាអំពីជំនាញគិង្គក់អ្នកខ្លះគេវើគេថាជំនាញគិង្គក់ប៉ុន្តែ complete ណាស់អ្នកឯងឥឡូវតែសើចគិង្គក់ដើរបាន10ជំហានបាទលូតបាន10ជំហានបាទពីនេះបាន1ម៉ែត្រអ្នកឯងក៏វងតែសើចចំអកតែទៀតយើងលើកដល់ទៅមុខផលប្រយោជន៍ជួយជាតិរបស់យើងគិង្គក់ក៏ត្រូវតែលូតទៅមុខដែរកុំឲ្យនៅនឹងកន្លែងចង់ជើងទៅដកដល់វែងតែបណ្ដាលទៅមុខយើងបន្តទៅទីតែឥឡូវយើងដែរដើរពីនាំចូលគ្រប់មកគ្រឿងបង្គុំនាំចូលដល់បង្គុំដល់យើងទៅមុខទៀតជួយនាំចូលភៀតតិចយើងផលិតក្នុងស្រុកភៀតច្រើនហើយផលិតជុំកាលតែក្រោយដែលយើងសមត្ថភាពបានយើងអាចខ្លាយទៅជាមជ្ឈមណ្ឌលនៃការគុតគង់ផ្នែកណាមួយនៅក្នុងតំបន់ផង